ធ្លាប់តែលឺចាស់ចាស់និយាយថានៅខាងព្រៃស្ទឹងតូចនៅឆាយឈឺពហ្នឹងយើងនិយាយលេងសើចអត់សូវបានទេមានណាសាក់ទៅម្នាក់ឯងមានណាបងប្អូនឲ្យដើរឆ្លោះត្រីបំវែងព្រៃតាំងពីម៉ោង9យប់ដល់ម៉ោង1ភ្លឺបានមកដល់តំណាក់ហើយនឹងសាក់ទៅហ្នឹងលក្ខណៈថាសាក់ទៅម្នាក់ឯងវាសាពីជើងដំបងខ្ញុំទៅពីបងភីក្តីអញ្ចឹងក៏បងភីក្តីក៏គាត់ត្រូវទៅលើផុតខ្ញុំមកខ្ញុំនៅដេកនឹងម្នាក់ឯងមានណាបងប្អូនអើយម្នាក់ឯងពីរួមសាក់មើលជើងនឹងម្នាក់ឯងទៅអត់កើតដូចជាអត់កើតទេដូចអត់ចង់ហ៊ានចង់រៀងតែថាពេលชั่วโมง9ខ្ញុំក៏ដើរបាញ់ត្រីដើមត្រីក៏នេះជួបប្អូនគាត់ខាងអាប់រ៉ាខ្ពើឈ្មោះប្រូសង្គមនឹងខាងអាប់រ៉ាខ្ពើក៏បានឆ្លោះគ្នា2នាក់ហ្នឹងទៅដល់ឆ្លោះគ្នា2នាក់ទៅបានអាវែងព្រៃហ្នឹងហើយដល់អាលកុលក៏បាក់ព្រៃនឹងអញ្ចឹងពីអុយហេតុតែមិនដល់ឡើយនេះមកបាញ់បានត្រីខ្ចៅមួយពេលជាត្រីនឹងវាជាប៉ុនពីរៀបឲ្យតំបន់នេះស្បូរត្រីមែនតើបងប្អូនត្រីខ្មាន់1 3 4គីឡូតែប៉ុន្តែសារទឹកខែនេះក៏អត់ស៊ីក៏យើងដើរឆ្លោះដើម្បីយកត្រីនឹងធ្វើម្ហូបវិញមានណាមកដល់ហើយនេះក៏នឹកឃើញថាអត់សូវមានត្រីទេក៏ដូចយើងដើរផ្លូវកាត់មកមានណាមកវែងព្រៃតាំងពីម៉ោងពេលជាលក្ខណៈថាម៉ោង9ម៉ោង10វេដល់ម៉ោង1 ជិតព្រឹកខ្ញុំដើរកាត់មកសុទ្ធព្រៃមានបន្លាឆ្ខំមែនតើមើលផ្លូវមានអាផ្លូវចាស់គេដើរមួយដល់ពេលយើងដើរកាត់មកខុសអាផ្លូវដែលចាស់ផ្លូវបរាណគាត់ដើរទៅពេលដើរមកវាប្រូសង្គមហ្នឹងមានណាវងវែងដឹងលិចដឹងកើតណាទេឲ្យដល់ធ្លាក់ណីកាប់ហ្នឹងព្រៃហ្នឹងអត់ឆ្ងាយទេមកពីកន្លែងដែលយើងបោះតង់ដេកវាចូល4 10គីឡូដែរវាឆ្ងាយដោយសារយើងដើរវៀងលិចវៀងកើតហ្នឹងខុសឆ្ងាយទៅហើយយើងដើរមកឃើញអាផ្លូវចាស់ដើរទៅកាប់យើងដើរប្រច្រាស់ទៅលឺវិញហើយឡើងយើងដេកទៅក្រោមហើយដល់ពេលក្តីគាត់ដេកលឺទៅហើយប៉ុន្តែយើងដើរផុតបាត់ហើយដើរផុតឆ្ងាយមែនតើហើយនៅខាងតំបន់នេះមែនឬទៅចាស់គាត់និយាយថាតំបន់នេះយើងនិយាយលេងសើចច្រើនអត់បានទេព្រៃគេរៀងកាន់ព្រៃគេសាហាវអញ្ចឹងហើយព្រៃស្បូមានខ្លារំរីជ្រូកចិត្តតែជ្រូកព្រៃបងប្អូនជ្រូកព្រៃច្រើនហើយយើងដើរដល់ហើយនេះមានអូមួយទឹកជ្រៅហើយអូនេះអូក្បែរតំណាក់ដែរបានដើរគងមកដល់ក្បែរតំណាក់ហើយលក្ខណៈថាយើងដើរដល់នេះម៉ោង1ដល់តំណាក់បិញជួកហ្មងភ័យផអូពងឲ្យសួរថាខ្លាចអត់ខ្លាចទេការហ៊ានតែ10% តែការខ្លាចហ្នឹង95% ប៉ុន្តែទេបានមកជួបអូនគាត់ខាងអាប់រ៉ាខ្ពើយើងក៏ដេកមួយគ្នាទៅហើយវាក៏មិនទាន់បានបាយល្ងាចទៀតគឺយើងក៏ចាប់ដើមអាឈានត្រីវិចមកផ្ទះហ្នឹងហើយបាយហ្នឹងក៏នឹកឃើញហើយអត់មានកទេអត់មានកទៅបានបងប្អូនខាងអាប់រ៉ាខ្ពើគាត់មកអាប់រ៉ាខ្ពើហ្នឹងគាត់វិចបាយផ្ទះមកបាយសល់ទៅព្រឹកម្សិលទៀតក៏ហូបបាយជុំគ្នាមកបាយកកសួរថាឆ្ងាញ់អត់ឆ្ងាញ់បើដាច់បាយតាំងពីល្ងាចមកហើយចិត្តព្រឹកយរួមថាដាច់បាយល្ងាចចិត្តព្រឹកមានត្រីវិចផ្ទះមកជៀនឆ្ងាញ់មកបាយកកឆ្ងាញ់តែបាយយើងវិចទុកព្រឹកទៀតទីព្រឹកយើងក៏ចាប់ដើមដេកដល់ពេលដេកមកក្រាប់ដើមព្រឹកក្រកម្លងក្រឹកឡើងក៏ចាំកាត់ភ្លើងដាំទឹកហូបខ្វេជុំគ្នាជាមួយប្អូននេះទៅហ្នឹងហើយមុនយើងចេញទៅផ្ទះថ្ងៃខ្ញុំអត់អីទេខ្ញុំបានខ្វេអំកៅក៏រៀងហេវបាយរៀងបាត់ហេវបាយក៏អង្គុយផឹកកាហ្វេហើយប្រាច់គ្នាមកស្ទុះហើយក៏នឹកឃើញថាចង់ទៅដើរលេងទឹកធ្លាក់អាឡៃទឹកធ្លាក់ឆាយជីពណ៌នៅបន្តិចប៉ុន្តែមុនទៅដើរលេងក៏យើងរៀបចំសារតនៈសារតង់នេះហើយដូចថាចាំភក្តីគាត់មកលើប៉ុន្តែចុងក្រោយរៀងហេវបាយក៏ជាអាត្រី2ហ្នឹងបាយយើងកាប់បាយហ្នឹង2ថ្ងៃហើយបាយហ្នឹងប្អូនមកក៏ហូបមានអីហូបតែព្រោះយើងបានយកកមកយល់ថាបានយកមកដែរបើអស់ដល់ពេលអស់យើងចែកគ្នាទៅបានអស់ហូបម្នាក់ម៉ាត់អង្គទៅហើយបាយយើងបានត្រីដល់ក៏និយាយថាសងប្រេងជាងនេះនិយាយថាលក្ខណៈថារៀងដាច់បាយដាច់ទឹកបន្តិចពីសារតែយើងអត់បានយកអង្គទៅវាតិចហើយក៏យើងនេះដើរមកដល់លេងទឹកធ្លាក់ឆាយឈីប៉ូនៅតំបន់ខាងស្ទឹងតូចស្ថិតនៅឃុំតាតៃលើនេះហើយទឹកធ្លាក់ថាខែនេះទឹកហូរស្អាតខៀវយល់ធម្មជាតិស្រស់ស្អាតមែនបងប្អូនchờ bà phụ mai bông bông để khinh về ô đi hơi chọn một đợt lên nó khang từ chai siêu po ấy ai chạy toàn một bàn chỉ làm sao là bọn đấy cứ bọn ập bơ chỉ làm thì phim xa thấy có một tuần miền điện nào squall thì bây giờ bọn đấy cứ chỉ làm chết phum này tại dương chi mò to với chị làm món đó này này với chị làm món đó là chẳng có với lôi nhôm xôm bạn đang tay bây giờ ruột rạn tích chừng đi
បាទអរគុណច្រើនដល់ពុកម៉ែបងប្អូនដែលតាមដានទស្សនាវីដេអូខ្ញុំទាំងអស់គ្នាជួបខ្ញុំនៅវីដេអូក្រោយៗទៀត